ឆ្នាំ1974ឯកសារវាចេញមកពីរឿងវណ្ណៈពិសេសគាត់អត់ហ៊ានតន់ធ្វើអីទេគាត់អត់ហ៊ានតន់ធ្វើអីទេគាត់អប់រំជួបៈអំពីមាគ៌ាអំពីទ្រឹស្ដីនយោបាយដល់17មេសា75បានគាត់ហ៊ានធ្វើដូចខ្ញុំបាននិយាយពីលើកមុនអញ្ចឹង17មេសា1975គាត់អាងកម្លាំងបកជនរាប់ម៉ឺនអ្នកនៅក្នុងកណ្ដាប់ដៃគាត់ចេញមាគ៌ាដែលប៉ះពាល់ដល់អាយុជីវិតប្រជាជននេះជារឿងពិតដូច្នេះរឿងចម្លៀសដូចខ្ញុំនិយាយជូនលោកមិញហ្នឹងរឿងចម្លៀសរឿងអីវាស្ថិតនៅក្នុងការសម្រិតសម្រាំងវណ្ណៈនេះឯងដូច្នេះវណ្ណៈពីរនេះមិននៅសល់ក្រោយ17មេសាកម្មករនិងកសិករគេហៅថាកម្មករសមូហភាពទៅទៀតលោកមីងឃីមមិនមែនកម្មករធម្មតាទេកម្មករសមូហភាពកសិករសមូហភាពគឺមានអង្គភាពជាកងចល័តមានពួកមានក្រុមមានអនុសេនាតូចអនុសេនាធំរបស់គេអញ្ចឹងច្បាស់លាស់នឹងគេហៅថាកម្មករសមូហភាពកសិករសមូហភាពទូទាំងប្រទេសវាទៅជាអង្គភាពដែលមានការចាត់តាំងនឹងហើយដែលពលពតគាត់មានប្រសាសន៍ហៅថាកម្មករសមូហភាពកសិករសមូហភាពដូច្នេះខ្មាំងគេកំចាត់រួចអស់ហើយគេកំចាត់រួចអស់បើតាមខ្ញុំដឹងសម្ដេចសង្ឃរាជហួតតាតដោយសារស្នាដៃ703បើតាមខ្ញុំដឹងដែរគ្មានឯកសារទេប៉ុន្តែសម្ដីដេញខ្ញុំឮបើតាមខ្ញុំដឹងដែរឧត្តមសេនីយ៍ដេញឡៃយ៉ុំឧត្តមសេនីយ៍ឈឹមឈួនឧត្តមសេនីយ៍ជាកំឯងនៅក្នុងកណ្ដាប់ដៃ703អ្នកដឹកនាំសង្ឃគេកំចាត់ស្ងាត់អញ្ចឹងដូចកំចាត់ព្រះសង្ឃរាជហួតតាតក៏ប៉ុន្តែព្រះភិក្ខុសង្ឃទូទាំងប្រទេសគេជំនះទៅជនបទគេផ្សឹកគេរុញឲ្យទៅជាកសិករឡើងវិញដូច្នេះទិសរបស់គាត់មាគ៌ាសកម្មភាពវាច្រើនវាសម្បូរបែបក៏ប៉ុន្តែទិសធ្វើម៉េចឲ្យបានទៅជាកម្មករនិងកសិករវណ្ណៈទី2ហ្នឹងអ្នកណាប្រឆាំងចាប់អ្នកល្មមមិនប្រឆាំងនេះគេទុកឲ្យរស់ក៏ប៉ុន្តែបញ្ញជនគេទៅស្រាវជ្រាវយកមកពីជនបទអានឹងអញ្ចឹងដល់ឯកសារថ្ងៃ30មិនិនា1976ប៉ុលពតក៏ចាប់គិតអំពីផ្ទៃក្នុងបកដោយឡែកទាំងហ្នឹងរឿងហ្នឹងខ្ញុំរាយការណ៍ជូនចៅក្រមស៊ើបអង្កេតច្បាស់ហើយពេលហ្នឹងក៏ចាប់ផ្ដើមគិតគូរអំពីខ្មាំងសត្រូវបង្កប់នៅក្នុងផ្ទៃក្នុងបកមិននៅក្នុងផ្ទៃក្នុងប្រជាជនទៀតជាធំទេគឺក្នុងផ្ទៃក្នុងបកនឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងដូច្នេះយើងគិតមាគ៌ាជារួមអំពីស្អីដែលហៅថាខ្មាំងអញ្ចឹងក៏ប៉ុន្តែក្នុងការអនុវត្តជាក់ស្ដែងអ្នកណាកំណត់ថាខ្មាំងនឹងចូលទៀតហើយចូលពួកក្រុម4ញាក់នងពួកមនុស្ស4ក្រុមនឹងដែលមានចែងនៅក្នុងសេចក្តីសម្រេចចិត្តថ្ងៃ30មីនា1976គឺពួកនឹងហើយជាអ្នកសម្រេចមាគ៌ាជារួមវាមានក៏ប៉ុន្តែដល់អនុវត្តជាក់ស្ដែងពួកនឹងអ្នកណាម្នាក់ក្នុងពួកនឹងជាអ្នកសម្រេចឧទាហរណ៍នៅក្នុងកងទ័ពមជ្ឈិមអ្នកសម្រេចមានតែមួយទេគឺមេខ្ញុំលោកគ្រូសុនសេនបើគ្មានគាត់ទេគ្មានណាហ៊ានសម្រេចទេអ្នកឯងហ៊ានទៅសម្រេចអ្នកឯងហ៊ានដាច់កនេះអំពីរឿងខ្មាំងអនុវត្តជាក់ស្ដែងគឺវាទៅតាមការបែងចែកការចាត់ចែងរបស់ពួក4ក្រុមហ្នឹងនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះ